រដ្ឋាភិបាលកម្ពុជាបានស្នើឲ្យគណៈបកនយោបាយទាំងអស់បញ្ឈប់ការយកផែនទីធ្វើជាបញ្ហាតទៅទៀតគណៈកម្មាធិការចំពោះកិច្ចដែលដឹកនាំដោយអាយដាមអបនយោបាយរដ្ឋមន្ត្រីហៅនាំហុងកាលពីវេលាម៉ោង 9 ពាន់នឹងផែនទីប្រភេទអុយតេអឹមដែលផ្ដល់ដោយសាធារណរដ្ឋបារាំងនៃទីបំផុតទៅជាលទ្ធផលគឺបានបញ្ជាក់ថាផែនទីដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែប្រើប្រាស់នាពេលបច្ចុប្បន្ននេះគឺវាដូចគ្នាទៅនឹងផែនទីដែលផ្ដល់ដោយបារាំងនាពេលនេះនិងផែនទីប្រភេទអុយតេអឹមខ្នាតមួយលើ 100 ផ្ទាំងដែលជាភិរៈធិរីអមស្ថានទូតបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជាក៏បានថ្លែងថាផែនទីចម្លងតាមច្បាប់ដើមទាំង 20 ប្រមួយផ្ទាំងជាប្រភេទផែនទីបោនខ្នាតមួយលើ 100 ពាន់ដែលផលិតដោយក្រុមភូមិសាស្ត្រឥណ្ឌូចិនមាន 25 ផ្ទាំងនិងផែនទីប្រភេទអុយតេអឹម 1 ផ្ទាំងទៀត ផែនទីដែលកំពុងតែផ្ទៀងផ្ទាត់នៅពេលនេះគឺធ្វើតាមការស្នើសុំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី 15 ខែសីហាឆ្នាំ 2015ទៅកាន់ប្រធានាធិបតីបារាំងគឺលោក François Hollandeលោកថាការប្រគល់ផែនទីមកឲ្យកម្ពុជាខ្ចីគឺស្របតាមគោលការណ៍ច្បាប់របស់អន្តរជាតិ ជាមួយគ្នាអាយដាមអបនាយករដ្ឋមន្ត្រីហៅនាំហុងរដ្ឋមន្ត្រីក្រសួងកាពរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិក៏បានថ្លែងអំណរគុណផងដែរចំពោះសាធារណរដ្ឋបារាំងដែលបានឲ្យផែនទីកម្ពុជាខ្ចីដើម្បីក្នុងគោលបំណងមកផ្ទៀងផ្ទាត់និងដើម្បីបញ្ចប់រាល់បញ្ហាទាំងឡាយទាក់ទងទៅនឹងព្រំដែនកម្ពុជាជាមួយនឹងប្រទេសជិតខាង អាដាមក៏បានបញ្ជាក់ផងដែរថាពេលនេះអ្វីទាំងអស់គឺបានភ្លឺភ្នែកច្បាស់លាស់អស់ហើយហើយសូមឲ្យបកនយោបាយនានាបញ្ឈប់ការយកផែនទីមកធ្វើជាបញ្ហាដើម្បីញុះញង់ប្រជាពលរដ្ឋតទៅទៀត គូមជ្ឈថាកាលពីថ្ងៃទី20ខែសីហាឆ្នាំ2015កន្លងទៅកម្ពុជាក៏ធ្លាប់បានធ្វើការផ្ទៀងផ្ទាត់ផែនទីដែលផ្ដល់ឲ្យអង្គការដែលផ្ដល់ដោយអង្គការសហប្រជាជាតិផងដែរដែលលទ្ធផលដូចគ្នាបែបបត់ទៅនឹងផែនទីដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែប្រើប្រាស់នាពេលបច្ចុប្បន្ននេះ តែតន្ត្រឹមបញ្ហានេះបើតាមអាយដាមផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីក៏បានឲ្យដឹងផងដែរថាការផ្ទៀងផ្ទាត់ផែនទីនេះគឺទី 1ដើម្បីធានាដំណាលភាពបញ្ជាឲ្យបានម៉ត់ចត់ត្រឹមត្រូវពិតប្រាកដក្នុងកិច្ចការទទួលខុសត្រូវខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការបោះបង្គោលព្រំដែនរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាម ទី 2គឺដើម្បីបញ្ជានិងបញ្ចប់នៃការញុះញង់ដោយគ្មានការទទួលខុសត្រូវបង្កើតស្មារតីជាតិនិយមជ្រុលឲ្យមានការបែកបាក់ជាតិនិងទី 3គឺដើម្បីបញ្ជាក់ពីការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការកសាងខ្សែបន្ទាត់ព្រំដែនច្បាស់លាស់ប្រកបដោយសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍជាមួយនឹងប្រទេសជិតខាង